ដល់ពេលអ្នកហ្មងហើយអូនពុំធ្វើអីនោះលេងណាលេងឡានឡានឯងមកមកមើលទីមើលលេខ3វ៉ាវលយឡានយកពីណាមកលេខ3លេខ3ណាលេខ3មើលលេខ3អូណូអូនមករិនថាលេខ3ឡានឡានអីអាហ្នឹងឡានណាងនីឡានម្ណាងសៀងឯហ្នឹងមេឃភ្លៀងបងប្អូនហើយមេឃភ្លៀងអីលាក់ទីទៅអូឥឡូវឈប់មេឃភ្លៀងអ่ะមេឃភ្លៀងនេះមេឃភ្លៀងមកមេមេឃភ្លៀងឯហ្នឹងដើររួញអូនបូរិនមើលងួនមើលឡានអូមើលអីមើលអូអូនបូរិនថាឲ្យមកណែមើលមើលឡានជាណាឡានជាណាឡានជាអូនបូរិនខោឡានហ្នឹងឡានខោឥឡូវជួចជុលឲ្យអូនបូរិនលេងថ្មីវិញអូនបូរិនចោលយូរហើយឡានហ្នឹងឥឡូវប៉ាជួចជុលឡើងវិញដាក់ថ្មមើលសិនបាទមិញបើកទៅវាភ្លើងឯងណែបើកទៅភ្លើងទេមិញអូនបរិនទៅលេងឡានយកថ្មទៅយកថ្មលេងឡានមិញឆ្អោប្រាប់ម៉ាក់ថាឲ្យណែមកមើលឡានណែថ្មនៅមុខហើយឡានអូនបរិនឡានហ្នឹងកាអូនបរិនឈឺហ៎អាប៉ាឲ្យអូនបរិនមួយព្រោះអាហ្នឹងអូនបរិនឈឺឥឡូវទុកចោលលើគៀនឥឡូវទៅរកឃើញហើយរកមកឃើញឡានហ្នឹងបាត់យូរហើយណ៎ឥឡូវអូនបរិនទៅយកថ្មមកហើយតែប៉ិតឡានហ្នឹងអត់តន់ខោទេបងប្អូនគាត់ថាវាអស់ថ្មឯងឥឡូវសាកថ្មវាសិនយំណងអូនបងណងអូនទីឡើងអាទីពូពូយំណងអូនទីឡើងទីអាពូពូអូនចង់លេងអាទីពូពូណែអូចង់លេងអាទីពូពូឡានអាគីលេងយូរហើយគេលេងលេងយូរហើយបបាថាមួយមែនអាកងអាពងពីតងណោឆ្ងាញ់ណាស់ឈ្ងុយជាតិជាតិឬជាតិជាតិដល់បាយជាតិអីបាយជាតិដូចអីអត់អានេះដាក់មកម៉ាក់ម៉ាក់សួរថាជាតិដូចអីជាតិដូចអីមែនបាយជាតិឬបាយចាណកើវ៉ាវនៅលេបងប្អូនណានៅលេកើតអត់នៅចេញភ្លើងមើលនេះមើលជាមើលគាត់ទៅអស់ថ្មតាណែដើរហើយកង់មើលហើយនេះមើលបាទដាក់កង់ឲ្យស្រួលអាយូគេសុបាយចិត្តណោះបានឡានដើរវិញគេសុបាយចិត្តឯងអូនបូរិនហូបបាទប្រៃតង់មិញលេងឡានប៉ណាំងអត់ទូចលើឡានប៉ណាំងអត់ទូចទៅណាបាត់ហើយអូនឡានប៉ណ្ណាំងអាទូចទៅណាបាត់អីមិញនេះឡានអាទូចហ៎មិញលេឡានប៉ណ្ណាំងអាទូចនេះបើកមើលអាយ៉ាឥឡូវបានឡានបញ្ជាហើយជ្រើមួយមើលនេះអូនបរិនចេះបញ្ជាឡានណាបងអូននេះនេះជ្រើតើទេបាទឥឡូវឡានជានេះគឺអត់ទាន់ខូចទេឥឡូវបានដំណើរការវិញហើយបានលេងវិញហើយបាទមើលអញ្ចឹងសូមជម្រាបលាបងប្អូនបាយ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 